ជាចំណេះដឹងទូទៅអញ្ចឹងណាដូចអីផ្សេងផ្សេងដែរអញ្ចឹងបាទអញ្ចឹងបន្ទាប់ពីអ្នកទាំងអស់អញ្ចឹងបន្ទាប់ពីយើងមាន Mac ហើយគឺយើងត្រូវមាន Xcode នឹងអញ្ចឹង Xcode ហ្នឹងគឺស្រួលទេគឺយើងត្រូវមាន Apple ID ដើម្បី download app ចេញពី App Store តែម្ដងអញ្ចឹងអឺ Xcode គឺយើងអាច download ចេញពី App Store យកមកបាទដោយវាមានទំហំធំដែរ 12G អញ្ចឹងណាបន្ទាប់ពីយើង install វាហើយគឺចូលមកដំបូងអានេះគឺខ្ញុំបើកឆាកតាក់ទាញយើងបាទគ្នាយើងបាទអញ្ចឹងខ្ញុំសុំអ force app ចោលមកនេះ Flutter បាទ Flutter ក៏វាអឺត្រូវការ Xcode យកមកជំនួយវាដែរបាទអញ្ចឹងវាប្រើ storyboard ដែរទេអឺមឥឡូវយើង download Xcode មកអញ្ចឹង Xcode វាអត់ពិបាក down ទេយើងគ្រាន់ down ចេញពី App Store ដូចអឺឈប់ឈប់ឈប់ដូចនិយាយទៅអ្នកប្រើ iPhone ឬក៏ប្រើ Mac ហ្នឹងគាត់យល់ច្រើនតោះឥឡូវយើងចូលមកដំបូងវាអាចអត់មានអានេះទេដោយសារយើងអត់ធ្លាប់មាន project អញ្ចឹងណាចានេះវា show នៅ recently project បាទអញ្ចឹងគឺខ្ញុំនិយាយតាក់ទងជាមួយនឹង IDE ហ្នឹងហ្មងទៅអញ្ចឹងកន្លែងនេះគឺវាមាន3 option ឲ្យយើងជ្រើសរើសទីមួយគឺយើងបង្កើត project ទី2គឺយើង clone project clone project ហ្នឹងគ្រាន់តែយើងបោះ link URL របស់ git repo យើងមកហើយយើងចុច clone ទៅបានហើយបាទទី3គឺ existing project គឺ project ដែលមានហើយគ្រាន់យើងបើកវាអញ្ចឹងណាបាទអញ្ចឹងយើងបកទៅទី1វិញគឺយើងត្រូវចាប់ផ្ដើមពីទី1នេះមកបាទគឺយើង create project អញ្ចឹងវាមានច្រើន option ឲ្យយើងរើសទៀត choose a template for your new project អញ្ចឹងវាមាន multi platform multi platform របស់វាហ្នឹងគឺវាអាច develop បានសម្រាប់អានេះទាំងអស់ហ្មងបោះនិយាយទៅ OS របស់ Apple ហ្នឹងគឺ support ទាំងអស់គឺយើង build ចេញពីអឺអាមួយនេះអញ្ចឹងវាដាក់ចូល App Store ហ្នឹងវា support all ហ្មងយើងអាចបង្កើតជា document app អីផ្សេងផ្សេង game ឬក៏ audio unit extension យើងបង្កើតសម្រាប់អឺដាក់ទៅលើអីមួយឧទាហរណ៍ extension អញ្ចឹងវាមានអឺផ្សេងផ្សេងច្រើនទៀតយើងមិនបាច់យល់ក៏បានដែរប៉ុន្តែក៏យើងដឹងទ្រុសទ្រុសណាដូចអានេះអញ្ចឹង Safari extension extension ហ្នឹងគឺអីគេ extension សម្រាប់អឺបន្ថែមនៅ functionality ទៅលើអីមួយអញ្ចឹងណាដូចនេះ functionality ទៅលើ audio app អីចឹងទៅចានេះទៅលើ Safari ហើយវាមាន framework គឺយើងចង់វាជា framework អីគេប្រើចឹងឧទាហរណ៍យើងចង់បង្កើតជា model អា pop sheet ពីក្រុមគឺយើងអាច build បានដែរអញ្ចឹងណាតែតើយើងខ្លាំងចេញពីអានេះសិន IS សិនអញ្ចឹងណាបាទអញ្ចឹងយើងអត់ស្មុគស្មាញទេទី1យើងមាន app យើងមាន document យើងមាន game យើងមាន augmented reality app អានេះអត់ច្បាស់ទេព្រោះអតើយើងត្រូវការ research អញ្ចឹងវាច្រើន playground playground នេះលក្ខណៈថាយើងចូលមកដំបូងយើងចង់បង្កើតនៅ project ដែលមានតែភាសា Swift ណាឬក៏ Swift UI អាចឬក៏ UI kit ក៏ខ្ញុំអត់ធ្លាប់តេស្តមួយ playground ដែរប៉ុន្តែ playground ហ្នឹងកន្លែងដូចកន្លែងយើងលេងអញ្ចឹងណាតែមិនមែនជា project ហ្មងទេគឺយើងអាចបង្កើត file ហើយយើងអាចទៅសេកូដក្នុងនឹង run បានធម្មតាគាត់ថាវាអត់ full ទេវាមិនមែនជា app អញ្ចឹងណាអញ្ចឹងអឺបើខ្ញុំ recommend ហ្មងអ្នកគ្នាអាចទៅតេស្តលេងមកអានេះសិនក៏បានដែរប៉ុន្តែអឺឥឡូវយើងចូលទៅ iOS app ហ្មងទៅបាទតោះ ឥឡូវយើងចុច next មកអឺទី1នេះគឺ product name product name ហ្នឹងគឺជាអឺឈ្មោះរបស់ project យើងឥឡូវឧទាហរណ៍ថាខ្ញុំដាក់ថាអឺ iOS app OK app ចឹងចុះហើយអានេះគឺជា organization identifier ចឹងកន្លែងនេះក៏ជាចំណុចមួយដែលវាអត់ជាបញ្ហាទេគ្រាន់តែជាឈ្មោះណា identifier សម្រាប់សម្គាល់នៅ project របស់យើងហើយអានេះវានឹង generate ជា bundle ហ្មងឲ្យយើង bundle ហ្នឹងវាដូចជា unique ID មួយសម្រាប់ app របស់យើងបាទអញ្ចឹងបន្តមកទៀតវាមាន interface interface ដូចខ្ញុំនិយាយមុនហ្នឹងអញ្ចឹងយើងមាន Swift UI ហើយនិង UI kit អញ្ចឹង UI kit គឺវាយើងបង្កើតដោយប្រើ storyboard storyboard ចូលជ្រៅទៀតណា storyboard ហ្នឹងពាក់ព័ន្ធនឹងពេលដែលយើងអឺអ្នកគ្នាធ្លាប់រៀន C# អត់ C# Windows Form ណាអញ្ចឹងគេមានអា board ក្តារខៀនហ្នឹងណាអញ្ចឹងគេហៅថា form នៅអឺអឺ C# Windows Form ហ្នឹងអញ្ចឹងអាហ្នឹងវាដូចជាក្តារមួយដែលយើងអាចបន្ទប់ UI ពីលើវាហ្នឹងដើម្បីបង្កើតចេញជា UI ប៉ុន្តែមែនតើទៅ storyboard គឺអត់ពេញនិយមទេគឺពេញនិយម programmatically អញ្ចឹងគេឥឡូវគេសេកូដបង្កើត UI ហ្មងគេអត់អូសដាក់អញ្ចឹងណាបាទអញ្ចឹងហើយខ្ញុំគិតថាយើង start ពី Swift សិនទៅអឺ Swift UI បាទដោយសារវា easy to learn ជាងអឺប៉ុន្តែមែនតើទៅគឺអឺខ្ញុំបរៀននេះខ្ញុំធ្វើមួយនឹង storyboard សិនអឺ Swift UI ចាំក្រោយហ្នឹងណាដោយសារតែឥឡូវហ្នឹងក៏ខ្ញុំកំពុងតែរៀនថ្មីថ្មីក្តាស់ដៅហ្នឹងគឺ UI kit អញ្ចឹងខ្ញុំអាច research ទៅប៉ះអីថ្មីគឺខ្ញុំអាច share បានលឿនជាងអញ្ចឹងណាបាទអញ្ចឹងទៅលើភាសាសៀភាសាគឺមាន2ទៀតតាក់ទងជាមួយនឹង Swift និង Objective C បាទអញ្ចឹង Objective C គឺជាភាសាមួយដែលចាស់អញ្ចឹងក្នុងឆ្នាំ2014ក្រោមឆ្នាំ2014ឬក៏អីហ្នឹងគឺគេប្រើ Objective C ឡើយអឺដោយសារតែអត់ទាន់មានអ្នក develop អញ្ចឹងណាអញ្ចឹងបន្ទាប់ពី2014មកលោក Chris Lattner ហ្នឹងគាត់បង្កើតនៅ Swift មកដែលវាកូដវាដែលវា friendly ជាងអញ្ចឹងណាវាស្រួលសេជាងប៉ុន្តែនិយាយហើយថា Swift វារៀងស្រួលហ៊ានដែរវាមិនបាក់ទេគ្រាន់ថាអឺផ្សេងផ្សេងទៀតអឺវាយ៉ាងខុសគេបន្តិចវាដូរឈ្មោះច្រើនឧទាហរណ៍ថា interface ហ្នឹងណាវាដូរទៅជាអីគេដូរទៅជា protocol អញ្ចឹងវារៀងធ្វើឲ្យយើងយល់ច្រឡំម្ដងកាលដែរតោះអញ្ចឹងឲ្យយើងរៀន Swift ហើយយើងអត់រៀន Objective C ទេ Objective C ជាភាសាមួយដែលចាស់ចឹងណាគេឈប់ប្រើហើយអញ្ចឹងនេះគឺអឺជាប្រភេទអឺនៃការ testing system ទេអញ្ចឹងគឺយើងអត់ focus លើវាទេហើយទៅលើ storage គឺយើងអឺ storage ហ្នឹងគឺអីគេ storage ហ្នឹងពាក់ព័ន្ធជាមួយនឹង local storage ឬក៏អាទិន្នន័យដែលយើង store នៅលើ device របស់ user ហ្នឹងឧទាហរណ៍ថាចម្រៀង app ស្ដាប់បទចម្រៀងណាពេលគេ download មកប៉ុន្តែអាហ្នឹងវាផ្សេងទៀតទេគេ download ទុកនឹងទូរស័ព្ទឯតែអ្នកគ្នាធ្លាប់ដូរដូរ appearance ទូរស័ព្ទដូរ light mode dark mode អីហ្នឹងគឺគេប្រើនៅ local storage ហ្នឹងឯងដើម្បី store នៅតម្លៃតម្លៃហ្នឹងឧទាហរណ៍តែយើងដាក់ dark mode យើងឆេឥឡូវធម្មតាវា light mode ដែលយើង change វាទៅអឺ dark mode អញ្ចឹងឲ្យយើងយក variable របស់យើងហ្នឹង store ទៅជា local storage មានន័យថាវា ចងចាំនៅលើទូរស័ព្ទដៃរបស់យើងព្រោះយើងមិនបាច់ប្រើនៅ database ឬក៏ API អីទេអឺបាច់ចាំមាន server side ណាគឺយើងអាចធ្វើវាបានហើយវាមាន performance ល្អទៀតអញ្ចឹងណាអញ្ចឹងអ្នកគ្នាជា developer អាចថាមកពី web មកពី Flutter អីបែរជាស្គាល់ហើយនៅ storage បាទយើងអាចប្រើនៅ core data, Swift data. Swift data ចេញនៅក្នុងថ្មីថ្មីហ្នឹងទេតែនៅនេះវាឲ្យ option យើងជ្រើសនៅ core data បាទវាមានច្រើនទៀតអញ្ចឹងណាតែយើងអត់ focus លើវាទេអានឹងយើងអាច add on តាមពីក្រោយបានទេអញ្ចឹងណាបាទតោះឡើងចុច next មកហើយនេះគឺវានឹងឲ្យយើង choose នៅ folder ដែលយើងចង់ដាក់អញ្ចឹងណាទីណាខ្ញុំចង់ដាក់នៅ desktop មែនតែនទៅឧទាហរណ៍ថាខ្ញុំដាក់អឺ YT តតែចុះហើយខ្ញុំ create project ហ្នឹងវានឹង load ចូលក្នុង folder មិញហើយអញ្ចឹងវានឹងបាននៅ project មួយអឺដែលយើងអាច run បានតេស្តបានយកមកបាទអញ្ចឹងជាទូទៅឲ្យក្នុងការរៀននៅ Swift អាក្នុងការក្លាយទៅជា iOS developer ហ្នឹងគឺយើងត្រូវចំណាយពេលយូរដែរអាចចន្លោះពីបើយើងខំហ្មងណាចន្លោះពី4ខែទៅ6ខែហើយក្នុងការយើងរៀន Swift ហ្នឹងយើងអាចតាម speed យើងដែរបើយើងច្បាស់ជាមួយនឹង programming ស្រាប់ឧទាហរណ៍យើងមកពី Java មកពី C# មកពីអឺអីផ្សេងផ្សេងឧទាហរណ៍យើងចេះ C++ ខ្លាំងក៏យើងអាចមករៀនអានេះឆាប់យល់ដែរអញ្ចឹងណា concept programming អីវាដូចគេដូចឯងទេគ្រាន់តែថាវាអឺមុខងារនៃការ develop ហ្នឹងគឺវាផ្សេងផ្សេងគ្នាអឺភាសាខ្លះគេសម្រាប់ធ្វើទៅលើ server side ភាសាខ្លះគេសម្រាប់ server side ដែរតែបែបកម្រិតធ្ងន់បែបកម្រិតមធ្យមបែបកម្រិតស្រាលអីចឹងទៅអញ្ចឹងខ្ញុំអត់ទាន់បញ្យល់តាក់ទងជាមួយនឹងកូដទេខ្ញុំនឹងបញ្យល់តាក់ទងជាមួយនឹង IDE របស់យើងសិនអញ្ចឹង IDE របស់យើងគឺវាមានច្រើនផ្នែកអឺយើងអាច search ចេះបានគឺខ្ញុំ recommend ខ្លាំងមែនតើនៅពេលដែលយើងរៀនណាគឺយើងមិនបាច់ចាំទៅអឺមាន document អីមើលជាប់លាប់ហ្មងទេក៏បានដែរគឺយើងចង់ដឹងអីគឺយើង search ហ្មងឧទាហរណ៍ថា Xcode អឺ search អីនេះ Xcode អឺចេះ search Xcode ហ្មងទៅអឺអាហ្នឹងគេហៅស្អីនេះទីតាំងរបស់វាហ្នឹងគឺវាមានឈ្មោះរបស់វាគាត់ថាខ្ញុំអត់ចាំឈ្មោះវាដែរអញ្ចឹងណាប៉ុន្តែខ្ញុំអាចប្រាប់ថាកន្លែងហ្នឹងធ្វើអីធ្វើអីបានអឺនេះនេះនេះរកឃើញហើយបាទអញ្ចឹងយើងមានយើងមានរូបភាពស្រាប់ដើម្បីបញ្យល់អញ្ចឹងណាបាទគឺគេមាន for របស់គេគេមានឈ្មោះរបស់គេបាទអាផ្នែកខាងលើនេះបាទអឺជប់ជប់ខ្ញុំដាក់ full screen សិនឲ្យ swap ស្រួលអឺបាទអញ្ចឹងយើងមើលផ្នែកខាងលើនេះគេហៅថា toolbar. Toolbar ហ្នឹងគឺវាគ្រប់គ្រងនៅមុខងារចំនួនដូចជាទៅលើការបើកបិទ sidebar របស់យើងអីចឹងណាហើយមានផ្សេងផ្សេងទៀតដូចជាអានេះម្ដុំខាងនេះវាសូនៅពពួក error ឬក៏ពពួកដែលយើងពេលវេលាដែលយើង build app យើងនឹងអញ្ចឹងណា build មានន័យថាយើងអឺវិចខ្ចប់អា app របស់យើងហ្នឹងទៅជា app ហើយប៉ុន្តែយើងអត់ទាន់ run ទេបើយើងចុច run វាស្មើនឹង build បូកនឹង run អញ្ចឹងវាវាបាននៅ application មួយ run នៅលើ simulator របស់យើងហើយបាទអញ្ចឹងខ្ញុំនឹងទៅ detail តាក់ទងជាមួយនឹង toolbar អញ្ចឹង toolbar នៅខាងលើនេះអញ្ចឹងណាអញ្ចឹងកន្លែងនេះអឺគេបើកមកនេះគឺជា utility area utility area ហ្នឹងសម្រាប់ធ្វើអីគេអញ្ចឹងអឺសម្រាប់អឺយើង edit tool មួយចំនួនដូចជាអីគេឈ្មោះ project នេះអាឈ្មោះ file នេះគឺយើងអាច rename នេះបានយកមកហើយ type របស់វាគឺយើងអាចបដូរទៅជាគេ C++ C source មាន JavaScript មាន PHP មាន Python អីចឹងទៅអញ្ចឹងអានៅនេះគឺ location របស់វាគឺនៅណាគឺយើងអាចមើលបានភ្លាមភ្លាមហ្មងនេះគឺយើងចុចមកវាចូលមកនេះណាបាទអញ្ចឹងវានៅក្នុង user Apple Software Engineering YT អីចឹងទៅអញ្ចឹងករណីដែលយើងចង់រក file ហ្នឹងដើម្បីទៅធ្វើអីមួយអញ្ចឹងណាអញ្ចឹងយើងអាចមកមើល location វានៅនឹងបានអញ្ចឹងពាក់ព័ន្ធនឹងអានេះគឺ on demand resource tag គឺអឺ resource មួយចំនួនដែលចាំបាច់អីហ្នឹងយើងអាច hide អាចអីវាបានអញ្ចឹងគឺវាមានយើងត្រូវ tag វាទៀតបានវា load ចូលមកនេះអញ្ចឹងណាអញ្ចឹងនៅនេះគឺអឺ target target ហ្នឹងអីគេ target ហ្នឹងនេះកន្លែងនេះពាក់ព័ន្ធជាមួយនឹងអឺ project យើងណា folder root project យើង start ចេញពីអានេះអញ្ចឹងណាបាទអញ្ចឹងអានេះពេលយើងចុចចូល app delegate ទេវាសូពួកអាហ្នឹងអញ្ចឹងយើងចង់ detail តាក់ទងមួយអាហ្នឹងគឺយើងត្រូវរៀនច្រើនទៀតអញ្ចឹងណាតាមពិតទៅអាពួកនេះយើងអាចសេ code ដើម្បី control បានទេគ្រាន់ថានេះជា UI អញ្ចឹងណាក៏អញ្ចឹងក៏ខ្ញុំចង់ប្រាប់ថាអាខាង utility area ហ្នឹងធ្វើអីគេ utility area ហ្នឹងសម្រាប់កំណត់នៅអឺ functionality មួយចំនួនរបស់អឺ file ឬក៏របស់ folder យើងមួយចំនួនហើយនេះវាមាន history វាមានអឺបញ្ហាផ្សេងផ្សេងទៀតអញ្ចឹងនេះអាចអឺ quick help របស់គេអញ្ចឹងទៅអញ្ចឹងយើងចាំយើងជួបនៅបញ្ហាអីផ្សេងផ្សេងយើងជួនិយាយគ្នាអញ្ចឹងនៅនៅកន្លែងហ្នឹងអញ្ចឹងបន្ទាប់ពីយើងមើល utility area ហើយគឺយើងមកមើលតាក់ទងជាមួយនឹង navigation area navigation area នេះគឺជាកន្លែងដែលយើងធ្វើការ navigate ពី folder មួយទៅកាន់ file មួយទៅកាន់ folder មួយផ្សេងទៀតអីចឹងណាឧទាហរណ៍អញ្ចឹងអឺខ្ញុំមិញអត់តន់សូអាកន្លែងនេះបាទជាស្រ័យអញ្ចឹងអាកន្លែងនេះតាក់ទងជាមួយនឹងកន្លែងកំណត់តាក់ទងជាមួយនឹង scheme scheme នេះអូអានេះវានៅច្រើនទៀតអញ្ចឹងកន្លែងណាដែលអត់សូវចាំបាច់ទេខ្ញុំអត់ចង់ detail ទេព្រោះកន្លែងខ្លះខ្ញុំអត់បាន research ដល់ទេអញ្ចឹងណាកន្លែងដែលវាអត់សូវប្រើអានេះតាក់ទងជាមួយនឹងយើងការកំណត់អានៅពេលដែលយើង run ណាថាយើងចង់ឲ្យវាចេញជាអីគេទៅចេញជាអង់គ្លេសចេញអីចឹងណាយកអសងនេះចូលទៅកាន់ setting របស់អអីគេទៅកំណត់វាទេយើងអាចកំណត់ពេលដែលយើង run នេះបានអញ្ចឹងហើយវាមាន many many ហ្មងច្រើនហ្មងបាទអញ្ចឹងអនេះវាមាន GPU frame capture នេះសម្រាប់អឺសូនៅ GPU សូអីច្រើនណាអញ្ចឹង tool វាមានច្រើនមានយើងរៀនសឹងតាមិនអស់ហើយបាទអញ្ចឹងខ្ញុំគ្រាន់ប្រាប់ត្រួសត្រាសថាកន្លែងហ្នឹងធ្វើអីអញ្ចឹងណាកន្លែងណាខ្ញុំអត់សូវប្រើគឺខ្ញុំអត់សូបង្ហាញច្រើនដែរអញ្ចឹងអានេះគឺអឺកន្លែងដែលយើងជ្រើសរើសនៅប្រភេទអឺប្រភេទអីគេប្រភេទអឺនៅពេលដែលយើង run ណាយើងថាតើយើងចង់ run លើអីគេ device អីគេ target យើងអីគេឧទាហរណ៍យើងចង់ run លើ Mac វា support វា support ដោយសារអីដោយសារនៅកន្លែងអឺកន្លែងនេះគឺយើងឲ្យវា support destination នេះយើងមាន iOS iPad Mac Apple Apple Vision អានេះ iPhone បាទយើងអាចបន្ថែមទៅមាន macOS ហ្នឹងមានស្អីនេះទៀតនេះមាន tvOS មាន TVision Apple Vision ច្រើនណាស់អញ្ចឹងរៀងស្អកកដែរខ្ញុំគិតថាអឺខ្ញុំ slash ប៉ុណ្្នឹងសិនអាចនឹងបន្តអឺទៀតចឹងណាដោយសាររៀងនិយាយច្រើនដែរជំរឿខ្ញុំមើលវីដេអូប៉ុណ្្នឹងហើយមើលវីដេអូខ្លួនឯងហើយចាំខ្ញុំបន្តវីដេអូទៀតដោយសារយើងនិយាយច្រើនអត់បានដែរអញ្ចឹងណាព្រោះកន្លះម៉ោងដែរបាទអញ្ចឹងវីដេអូនេះខ្ញុំអាចនឹង separate ទៀតដោយសារវាយូរពេកអញ្ចឹងណាបាទយើង separate ទៅវាស្រួលដែរ OK អញ្ចឹង subscribe ហើយនឹង like អីម្នាក់មួយមានចម្ងល់អាចសួរបាន